អូអានេះមើលទៅដូចជាគាត់នេះដូចជាបុគ្គលិកអឺស្ថាគារឬក៏ motel hotel អីចឹងណាបងប្អូនមើលទៅចាំចុចជណ្ដើរយន្តឲ្យភ្ញៀវអីចឹងណាលោកបាន tip បានអីចឹងណាបងប្អូនការងារគាត់តែប៉ុណ្្នឹងទទួលភ្ញៀវធំធំអីចឹងណាបងប្អូនអូ អីជុំលឿនម្ល៉េះដឹងលេខបន្ទប់លេខអីទៀតអឺ សវីល្អម្ល៉េះដល់តំណាក់ដើម្បីកន្លែងងូតទឹកក៏ជួយបើកឲ្យដែរលឺហើយអឺបាន tip របស់គាត់មែនអានឹងពីដំបូងគាត់ឲ្យឲ្យហើយ អានេះលក្ខណៈថាពីចូលពីដំបូងអត់ឲ្យលុយ tip អីហើយអញ្ចឹងក៏តាមបានលុយ tip របស់គាត់មែនហ្នឹងណាណាអេគេបោះផ្ទះសម្អាតផ្ទះមើលទៅអូក៏សម្អាតផ្ទះគាត់ដែរដីអអឺសាល់អឺអូបងប្អូនធ្លាប់អត់ធ្លាប់និយាយទៅពីច្រើនអញ្ចឹងហ៎អឺ អឺដើម្បីចុះអឺ អឺបែកហ៎អឺជ្រុលហ៎ដាក់ជ្រុលហ៎ប៊ូងល់ចេញជើងជីអីអើយបងប្អូនអាលក្ខណៈថាជ្រុលហ៎អែមជ្រុលហ៎ Couples therapy. អាយ៉ាធ្វើអីចេះអូ លេខសើចអឺ យ៉ាមកដៃពុនគេ តិចអស់ហើយចែខាត់ប្រើលក្ខណៈថាគ្រួសារគាត់មើលទៅវាក្តីសុខមួយយ៉ាងដែរតើបងប្អូន តែវាអាចនឹងគ្រោះថ្នាក់បន្តិចណា Problema disso. អូអានេះដបងណាដបងដូចជារបស់ប៉ូលីសប្រើប្រាស់មើលទៅអាគេអាលាស់ទៅបងប្អូនអាលាស់ទៅចេញ Qual é? Não é assim Ah. que se faz, não. Olha pra mim. អឺអូលោកប៉ូលីសនេះគាត់ធ្វើបង្ហាញមើលទៅ Aqui. អឺ É de uma vez. អូលយធ្លាប់ឃើញតែបងប្អូនធ្លាប់ឃើញអត់ឃើញធ្លាប់ឃើញប៉ូលីសផើអត់ Deixa eu tentar. អឺអឺមិនចឹងអូ តិចទីហើយចោលហើយចែប៉ូលីសបើចឹងអត់មើលឆ្វេងមើលស្ដាំតិចទីអស់ហើយគ្រោះថ្នាក់ Você tem que tomar mais cuidado. Tomar uma អីចង់មកជួយអើគេទៀតណាអូអានេះលក្ខណៈថាគេរមមុនបើកការប្រកួតអីចឹងនេះកន្លែងនេះជាកន្លែងប្រកួតបាល់ទាត់ហ៎អើអូចែទៅអូចៅហើយទៅមើលគេប្រកួតនេះលក្ខណៈថាមើលឃើញគ្រប់រសជាតិមក មិនដឹងថាទៅមើលគេប្រកួតបាល់ទាត់ឬក៏ទៅមើលអីប្រកួតទេនេះអឺអាឡមិនក៏មានដែរអឺ តិចទីហើយណាអានេះមុនចាប់ដើមប្រកួតហ៎អឺ អើយបងប្អូនថាមើលថាពួកគាត់ទៅមើលអីឲ្យប្រកាសនេះឥឡូវនេះទៅមើលគេប្រកួតបានឬក៏ទៅមើលអីប្រកាសលក្ខណៈថាមានគ្រប់រសជាតិមក ណាអូយមេឃភ្លៀងឯងចុំរតនាអូរត់ជិះម៉ូតូមួយពូឯងអ่ะทำไมចេះ អើរត់ទៅវិញអីល្មិចទេអាចូលដើមសើមខ្ទេចទេអឺអមិនទេលបាយយោលក្ខណៈគិតថាគេជិះម៉ូតូមកអាមិនមកទៅមួយគេដល់មានណាគេចូលជ្រៅកណ្ដាលអើយដល់កណាអា អេពួកអត់ទេអឺ សំមុខអើអានេះលក្ខណៈថានៅស្រុកអត់ចង់ណាអឺ អានេះលក្ខណៈបងប្អូនលក្ខណៈជាកញ្ចក់សើកញ្ចក់អឺអឺបើឲ្យខ្ញុំដើរក៏មិនវិញទេនេះ អឺនឹងទៅខាងណាខាងណីទេអឺអឹមវិញនឹងទៅតាមណាទៅអូមើលទៅតំណងណាលេខកណាថាដើរវិលចុះវិលឡើងលើកន្លែងដែរបងប្អូន នៅណាមានលេងអញ្ចឹងណាចង់ទៅលេងដែរនេះសាកមើលមិនដែរ ណោះអូអានេះគេរមហ៎អីសិតតែភ្លើងមកស្គីអូ អឺមានដែរឆាយខ្ទេច ឡយហ៎ អានឹង style លយពេកលេងសើចជាមួយភ្លើងហ៎មិនដែរ អូអូអានេះតាមមើលគេខាងប្រុសឲ្យខឹងអន់ចិត្តអីមួយហ៎ អានឹងគេលួងហើយអត់បាត់ឲ្យបាច់គេខឹងវិញលក្ខណៈថាយើងប្រុសប្រុសពេលខឹងគេល្មមល្មមអីគេលួងតិចតួចបាត់ទៅតែអត់បាត់ដូចគាត់ចឹង គេខឹងវិញងន់ណាស់លួងមិនបាត់ទេ ណានេះធ្វើអីចេះដុតដែកអូក្របដបមកដាក់ធ្វើអ្វីចេះអូសោអូយល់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 បងប្អូនយល់អត់អានេះលក្ខណៈថាដូចជាគាត់ការពារសោអីចឹងមិនមែនការពារខ្លាចចោលចាក់អត់បានទេលក្ខណៈការពារកុំឲ្យវាច្រេះអីចឹងណាបងប្អូនពេលយើងទុកសោនៅក្រៅផ្ទះក្រៅអីយើងចាក់ក្រៅផ្ទះហ៎បងប្អូនព្រោះអីសោវាច្រើនតែយើងចាក់ចោលយូរវាអាចនឹងច្រេះចឹងតែមើលទៅគាត់តំណងទៅតើបងប្អូនមិនដែរបងប្អូនយល់ឃើញយ៉ាងម៉េចដែរថាវាមានប្រយោជន៍អត់បើមានប្រយោជន៍ ក៏អាចសាកល្បងធ្វើចឹងណាបងតែបើតាមខ្ញុំគិតប្រហែលជា okay ល្អខ្ញុំគិតថាវាល្អដែរ។